តារាសម្ដែងនិងតារាចម្រៀងតូណូផាគីនត្រូវបានអ្នកគាំទ្រដាក់ការសង្ស័យថាកំពុងភ្ជាប់ទំនាក់ទំនងពិសេសលើពីមិត្តជាមួយតារាសម្ដែងនីឆានូតានីឆាក្រោយប្រទះឃើញតារាទាំងពីរបណ្ដាគ្នាចេញក្រាស់ញឹកញាប់ Passage We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកបន្ទាប់ពីឧស្សាហ៍ចែកញ៉ាំអាហារខាងក្រៅជាមួយគ្នាប្រិមិត្តពិតជាមិនអាចមិនសង្ស័យនោះទេថាតូណូនិងនីឆាអាចដើរលើបន្ទាត់មិត្តភក្តិដែលពួកគេកំពុងបង្កាត់ភ្លើងស្នេហ៍នឹងគ្នាជាក់ជាមិនខានមិនឲ្យប្រិមិត្តមិនទៅសង្ស័យយូរតូណូបានចេញមុខមកនិយាយប្រាប់អ្នកកាសែតអំពីព័ត៌មានចោចចាមអារម្មណ៍របស់ខ្លួននិងនីឆាយ៉ាងច្បាស់តែម្ដងលោកបញ្ជាក់ថារវាងលោកនិងនីឆាត្រឹមតែជាមិត្តប៉ុណ្ណោះចំណែករឿងដែលថាតែងតែឃើញលោកនិងបណ្ដានីឆាចេញក្រៅមិនមានអ្វីប្លែកនោះទេព្រោះអ្នកទាំងពីរសិតស្នាគ្នាយូរឆ្នាំមកហើយពេលនាងមិនសบายចិត្តលោកបបួលនាងចេញក្រៅហើយពេលលោកមិនសบายចិត្តនាងក៏តែងតែកំដរលោកមិនដាច់ខានដោយការពីពេលដែលលោកហែទឹកទន្លេមេគង្គដើម្បីរៃអង្គាប្រាក់សម្បត្តិសធរអញ្ចឹងនីឆានៅចាំគ្រប់ត្រនិងលើទៅចិត្តលោកជានិច្ចតូណូបាននិយាយថាពេលធ្វើការស្មុគស្មាញវិធីលួងចិត្តដ៏ល្អគឺនាំទៅញ៉ាំអាហារឆ្ងាញ់ៗបន្ទាប់ពីជជែកគ្នាក៏បានលើទៅចិត្តគ្នាទៅវិញទៅមកអ្នកទាំងពីរគឺគ្មានទំនាក់ទំនងអ្វីពិសេសលើពីមិត្តឡើយអ្វីបើតែមិនសារភាពចំចំថាខ្លួនកំពុងតែមានទំនាក់ទំនងពិសេសជាមួយគ្នាក៏ទស្សនិកជននៅតែអាចស្មានដឹងថាតារាសម្ដែងតូណូនិងតារាសម្ដែងនីឆាពិតជាលើពីមិត្តមិនខានដោយសារទង្វើរបស់ពួកគេពិតជាមិនដូចជាមិត្តនោះទេទោះជាអះអាងបែបនេះក្តីទស្សនិកជននៅតែមិនអស់ចិត្តខណៈពេលថ្មីៗនេះពួកគេបង្ហាញទង្វើស្និទ្ធគ្នាលើមុនរឹតតែបង្កការសង្ស័យតាមរយៈរូបភាពជាច្រើនសន្លឹកដែលតូណូបង្ហោះនៅលើគណនី Instagram អ្នកគាំទ្រឃើញថាអ្នកទាំងពីរបានទៅធ្វើបុណ្យរួមគ្នាជាមួយគ្រួសារទាំងសងខាងពោពេញទៅដោយភាពកក់ក្ដៅក្រោយពេលអ្នកគាំទ្រឃើញរូបភាពទាំងនោះហើយពួកគេមិនអាចលាក់បាំងការសង្ស័យនោះទេថារវាងតូណូនិងនីឆាអាចជាគូស្នេហ៍ពិត